នៅក្នុងប្រទេសចិនប្រធានាធិបតីស៊ីជីនពីងបានថ្លែងប្រាប់សមាភិកីសហភាពអឺរ៉ុបថាយើងត្រូវពួតដៃដើម្បីដោះស្រាយឆ្លើយតបនឹងបញ្ហាវិបត្តិពិភពលោកហើយនឹងត្រូវធ្វើការរួមគ្នាដើម្បីជ្រោមជ្រែងស្ថិរភាពនិងវិបុលភាពរបស់ប្រជាជនប្រមុខរដ្ឋចិនបន្តទៀតថាសហភាពអឺរ៉ុបនិងចិនគួរតែធ្វើការសហការរួមគ្នាដើម្បីផលប្រយោជន៍រួមដោយឈរលើស្មារតីជឿទុកចិត្តគ្នារីឯប្រធានគណៈកម្មការអឺរ៉ុបអ្នកស្រីអ៊ូសឡាវុនដេលីយែនមានប្រសាសន៍ថាចិនគឺជាប្រទេសដៃគូពាណិជ្ជកម្មដ៏ធំដ៏សំខាន់របស់សហភាពអឺរ៉ុបក៏ប៉ុន្តែច្បាស់ណាស់ថាយើងនៅមានចំណុចមិនស្មើភាពគ្នានិងភាពខុសគ្នាជាច្រើនដែលយើងត្រូវតែលើកយកមកនិយាយគ្នានៅលើវិស័យចំនួនជួញដូរអ្នកស្រីប្រធានគណៈកម្មការអឺរ៉ុបបានគូបង្ហាញពីទំហំពាណិជ្ជកម្មមិនស្មើភាពគ្នានិងទំហំនាំចេញនាំចូលខុសគ្នារវាងភាគីទាំងពីរចំណែកអ្នកវិភាគស្ថានភាពជាច្រើនទៀតបានមើលឃើញពីចំណុចខុសគ្នាហើយនឹងមិនទាន់ចុះសម្រុងគ្នាជាច្រើនផ្សេងទៀតហើយអឺរ៉ុបក៏មិនទុកចិត្តចិនទាំងស្រុងដែរមានសំណុំរឿងជាច្រើនណាស់ដែលសហភាពអឺរ៉ុបមិនទាន់ចុះសម្រុងនឹងចិនពោលគឺទៅលើគោលការណ៍សិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យហេតុនេះទើបប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Charles Michel ដែលបានទៅដល់ប៉េកាំងដែរបានប្រាប់អ្នកកាសែតនៃទីភ្នាក់ងារព័ត៌មានបារាំងថាសហភាពអឺរ៉ុបចង់រឹតចំណងតាក់ទងនឹងចិនហើយនឹងចែកចំណេញផលប្រយោជន៍រួមជាមួយចិនក៏ប៉ុន្តែទន្ទឹមនឹងគ្នានេះសហភាពអឺរ៉ុបក៏ត្រូវផ្សព្វផ្សាយនិងលើកកម្ពស់ពីតម្លៃជាគោលការណ៍របស់សហភាពអឺរ៉ុបដែរតម្លៃនោះរាប់ចាប់តាំងពីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជាដើមចំណុចមិនចុះសម្រុងផ្សេងទៀតតួយ៉ាងសំណុំរឿងសង្គ្រាមអ៊ុយក្រែនដែលរដ្ឋអំណាចចិនមិនដែលរិះគន់ថ្កោលទោសទាល់តែសោះចំពោះមហាអំណាចរុស្ស៊ីដែលនេះខុសផ្ទុយពីជំហររបស់សហភាពអឺរ៉ុបចំណុចមិនត្រូវគ្នាខ្លាំងផ្សេងទៀតគឺបញ្ហាបរិស្ថាននៅក្នុងសន្និសីទអាកាសធាតុ COP28 នៅទីក្រុងឌូបៃសហភាពអឺរ៉ុបបានជំរុញឲ្យរដ្ឋអំណាចចិនខំប្រឹងប្រែងទ្វេដងថែមទៀតនៅក្នុងការទប់ស្កាត់ការបញ្ចេញផ្សែងពុលនៅក្នុងសំណុំរឿងស្រដៀងគ្នានេះដែរសហភាពអឺរ៉ុបបានបន្ទោសចិនអំពីដំណើរការផលិតរថយន្តប្រើដោយធម្មពលអគ្គិសនីដោយមិនបានគោរពបទដ្ឋានបរិស្ថានហើយនឹងក្រុមហ៊ុនចិនលក់នៅក្នុងតម្លៃថោកព្រោះថាមានឧបត្ថម្ភធនពីរដ្ឋដែលទាំងនេះគឺធ្វើឲ្យខូចតម្លៃទីផ្សារអឺរ៉ុបនិងជាការប្រកួតប្រជែងទីផ្សារមិនស្មោះត្រង់